អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយតុលាការកំពុងអនុវត្តនីតិវិធីច្បាប់លើអកញាអៀនសៀមៃស្រាប់តែលោកជុំเตវត្រីដាណាប្រកាសធ្វើរឿងធំនេះមួយភ្លាមដោយបាននិយាយចំចំបែបនេះថាចាថាតើអ្នកស្រីត្រីដាណាបាននិយាយបែបណានោះឥឡូវយើងតាមដានរឿងលំអត់ទាំងអស់គ្នា រឿងរ៉ាវដែលកក្រើកបណ្ដាញសង្គមបងប្អូនជាជ្រើនប្រកាសជាជារៀបច្បាស់ហើយដែលរឿងរ៉ាវប្តឹងទៅលើអង្គញាអៀនសៀវមៃណូពាកបណ្ដឹងបានប្តឹងចំពោះអង្គញាអៀនសៀវមៃម្ចាស់បណ្ដឹងគឺលោកជំទាវត្រីដាណាយ៉ាងណាមិញពេលនេះតលការកំពុងតែបន្តនីតិវិធីច្បាប់បើក្រឡេកទៅមើល Facebook របស់អ្នកស្រីត្រីដាណាវិញ អ្នកស្រីក៏បានបង្ហោះសារបែបនេះថានាងខ្ញុំតํานាងឲ្យសមាជិងជៀង70000អ្នកនៅក្នុងដៃចង់ទទួលបំបត្តិនៅវប្បធរជេតាមប្រព័ន្ធអនឡាញព្រោះតាំងពីដើមមកទោះគេជេប្រមាថមាក់ងាយខ្ញុំយ៉ាងណាក៏រូបខ្ញុំមិនតបតរឬជេបាញ់ចោលគេវិញឡើយរូបខ្ញុំប្រកាន់ភ្ជាប់នៅភាពអត់ធម៌ ភាពអំណត់គ្រប់បែបយ៉ាងរងចាំឲ្យច្បាប់ដោះស្រាយជូនរូបនាងខ្ញុំឥឡូវនេះដល់ពេលហើយដែលត្រូវតែរងចាំយុតិធធ2ដុល្លារខ្ញុំសบายចិត្តណាស់ដែលថ្ងៃនេះបានមកដល់ដូចនេះទាំងរូបខ្ញុំនិងស្មាតិចឹងខ្ញុំទាំង70000នាក់ជាងកម្ពុជាតែរងចាំដុល្លាររោគយុតិធធជូនខ្ញុំសង្ឃឹមយ៉ាងមុតមមថា យុទ្ធធរប្រកតជាមានមុខលើរូបនាងខ្ញុំក៏ដូចជាសមាជិករបស់ខ្ញុំដូច្នេះសូមផ្ដាំផ្ញើទៅកាន់ដំណាងទាំង70000អ្នកជាងពួកយើងនឹងរបបានយុទ្ធធរក្នុងពេលឆាប់ៗនេះចាអំឡុងពេលដែលតុល្លាកាកំពុងបន្តនតិវិធីចាត់ការទៅលើលោកចឹមទេវអុកញ៉ាអ៊ិនស៊ីមៃអ្នកស្រីត្រីដាណាក៏បានបង្ហោះសារ ថាមិនយល់នោះទេរូបខ្លួននឹងទទួលបានយុត្តិធម៌យើងដឹងហើយថាតាំងពីដើមឡើយអ្នកស្រីត្រីដាណាមិនមែនជាមនុស្សជេបាញ់ចោងតបតតាមប្រព័ន្ធអនឡាញដោយអ្នកលូអនឡាញមួយចំនួននោះឡើយអ្នកស្រីទុកឲ្យច្បាប់ជាអ្នកដោះស្រាយយើងមានតែរង់ចាំមើលបន្តទៀតថាតើតុល្លាកានឹងសម្រេចបែបណា ជាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា